អត្ថប្រយោជន៍នៃការសម្បះយ៉ាងអ៊ីស្ទីខារ៉ោះហើយថាតើហេតុអ្វីបានជាយើងត្រូវសម្បះយ៉ាងអ៊ីស្ទីខារ៉ោះមូលហេតុអ្វីបើសិនជាបងប្អូនចង់ដឹងកាន់តែច្បាស់ឬក៏ចង់ដឹងអំពីរបៀបនៃការសម្បះយ៉ាងអ៊ីស្ទីខារ៉ោះចូលរួមតាមដានជាមួយនឹងយើងទាំងអស់គ្នាផងដែរកុំភ្លេចជួយ like share ទាំងអស់គ្នាអស្សឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុសាឡាមហ្វរម៉ាត់ទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាវល់ត្រឡប់មកជួបគ្នានៅចំណេះដឹងខ្លីអំពីសាសនាអ៊ីស្លាមរបស់យើងនៅក្នុងថ្ងៃនេះដែលមានការសំណូមពរពីបងប្អូនរបស់យើងអំពីការសម្បះយ៉ាងអ៊ីស្ទីខារ៉ោះណាគាត់ចង់ចេះនៅក្នុងការសម្បះយ៉ាងអ៊ីស្ទីខារ៉ោះសម្បះយ៉ាងបែបណាល្អឬក៏យើងត្រូវសូត្រអ្វីខ្លះនៅក្នុងការសម្បះយ៉ាងឬក៏យើងត្រូវទូអើបែបណាដូច្នេះសង្ឃឹមថាបងប្អូនរបស់យើងទាំងអស់គ្នាក៏ដូចជាបងប្អូនដែលបានសួរឬក៏បងប្អូនដែលគាត់មិនទាន់ចេះអាចចូលរួមជាមួយនឹងយើងទាំងអស់គ្នាផងដែរបាទសាឡាតស៊ូណាត់អ៊ីស្ទីខារ៉ោះគឺជាសុនណាសុនណារបស់នប៊ីសាឡឡោះវ៉ាលៃវ៉ាសាឡាំមានន័យថាសម្បះយ៉ាងអ៊ីស្ទីខារ៉ោះបានន័យថាយើងស្វែងរកការណែនាំអំពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាចំពោះជំរឿសដែលល្អបំផុតនឹងការសម្រេចចិត្តនៅកិច្ចការងារអ្វីមួយឧទាហរណ៍បើសិនជាបងប្អូនរបស់យើងទាំងអស់គ្នាត្រូវការរើសគូស្រករណាថាមិនដឹងថាយកបុគ្គលកឬក៏បុគ្គលខឬក៏យើងត្រូវសម្រេចចិត្តទៅផ្លូវនេះឬក៏ផ្លូវនោះណាពីសាឡឡោះវ៉ាលៃវ៉ាសាឡាំបង្គាប់ឲ្យយើងសម្បះយ៉ាងស៊ុណាត់អ៊ីស្ទីខារ៉ោះដើម្បីសម្រេចចិត្តដើម្បីសុំការណែនាំពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាដើម្បីឲ្យយើងសម្រេចចិត្តនៅរឿងអីវ័យអ្វីមួយបានត្រឹមត្រូវកុំឲ្យស្ដាយក្រោយកុំឲ្យខុសណានេះគឺជាគោលបំណងនៃការសម្បះយ៉ាងស៊ុណាត់អ៊ីស្ទីខារ៉ោះនៅក្នុងប្រសាសន៍របស់នប៊ីសាឡឡោះវ៉ាលៃវ៉ាសាឡាំនៅក្នុងរីវ៉ាយ៉ាត់អ៊ីម៉ាំប៊ូខារីរីវ៉ាយ៉ាត់អ៊ីម៉ាំអត-ទីរមីស៊ីអ៊ីប៊្នុម៉ាជាណាគឺហាឌីសសហីហាឌីសវែងប៉ុន្តែខ្ញុំសូមលើកយកមកកាត់កាត់ដើម្បីបង្ហាញទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាកានរ៉ាស៊ូលុលឡាហ៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំយុអាលីមូណាអ៊ីស្ទីខារ៉ាហ្វីលអ៊ូមូរីគុលលីហាកាម៉ាយុអាលីមូណាអស៊ូរ៉ាមីនអ៊ុលកូរ៉ានយ៉ាគូលណាមានហើយរ៉ាស៊ូលុលឡាហ៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបានបង្រៀនយើងទាំងអស់គ្នាណាសាវ៉ាត់គាត់បាននិយាយថាណាប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបានបង្រៀនយើងទាំងអស់គ្នាឲ្យយើងអ៊ីស្ទីខារ៉ោះសម្បះយ៉ាងស៊ុណាត់អ៊ីស្ទីខារ៉ោះហ្វីអ៊ូមូរីគុលលីហានៅរាល់កិច្ចការងារអ្វីទាំងអស់នៅពេលដែលយើងចង់ធ្វើការអីមួយឲ្យយើងសម្បះយ៉ាងស៊ុណាត់អ៊ីស្ទីខារ៉ោះនៅពេលដែលយើងចង់សម្រេចចិត្តធ្វើអ្វីមួយឲ្យយើងសម្បះយ៉ាងស៊ុណាត់អ៊ីស្ទីខារ៉ោះណាគឺណាប៊ីតែតែបង្រៀនទៅកាន់សាហាបារបស់លោកហើយណាប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រសាសន៍ថាប្រសិនបើនរណាម្នាក់កំពុងតែពិចារណាសម្រេចចិត្តនៅរឿងអ្វីមួយដែលគាត់ត្រូវធ្វើបន្ទាប់ពីនោះគឺគាត់ត្រូវតែហ្វាល់យ៉ារកៈរកអតៃនមិនហ្គៃរលហ្វារីតាណានប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំមានប្រសាសន៍ប្រាប់យើងថាបើសិនណានរណាហើយដែលគេចង់សម្រេចចិត្តធ្វើអ្វីមួយឬក៏ចង់សម្រេចចិត្តនៅកិច្ចការងារអ្វីមួយហ្វាល់យ៉ារកៈរកអតៃនមិនហ្គៃរលហ្វារីតាចូលឲ្យគេសម្បះយ៉ាងស៊ុណាត់ពីររកអាត់ដែលផ្សេងអំពីប្រតូមិនមែនសម្បះយ៉ាងប្រតូទេគឺសម្បះយ៉ាងស៊ុណាត់អ៊ីស្ទីខារ៉ោះក្រោយមកឲ្យគេសុំទូអាទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាទូអាដល់នប៊ីបង្រៀនមកកាន់យើងគឺវែងណាប៉ុន្តែមានឧឡាម៉ាបកស្រាយថាយើងអាចទូអាដោយខ្លួនឯងបានណាយើងចង់សុំទូអារឿងអីយើងទូអារឿងហ្នឹងទៅរបៀបនៃការសម្បះយ៉ាងស៊ុណាត់អ៊ីស្ទីខារ៉ោះណានៅក្នុងមាត់ហាប់អ៊ីម៉ាំហានាហ្វីមាត់ហាប់អ៊ីម៉ាំម៉ាលីគីនិងមាត់ហាប់អ៊ីម៉ាំអាសាហ្វីអ៊ីស៊ុណាត់សូត្រនៅរកអាទី1គឺបន្ទាប់ពីយើងសូត្រនៅហ្វាទីហាហើយស៊ុណាត់ឲ្យយើងសូត្រនៅសូរ៉ាអាល់កាហ្វីរូនហើយនឹងរកអាទី2ស៊ុណាត់ឲ្យយើងសូត្រនៅសូរ៉ាអាល់អ៊ីខ្លាសបន្ទាប់ពីហ្វាទីហារួចអញ្ចឹងបានន័យថាយើងសម្បះយ៉ាងស៊ុណាត់ពីររកអាណានៅរកអាទី1សូត្រហ្វាទីហាហើយសូត្រសូរ៉ាកាហ្វីរូននេះមុស្តាហាប់បានន័យថាស៊ុណាត់មិនមែនវាចាប់ទេណាយើងចង់សូត្រសូរ៉ាឲ្យផ្សេងក៏បានដែរប៉ុន្តែ
Nếu không mặt hợp, Imam Hanafi, Imam Maliki, Imam Shafi, thà sù nát ở dân sốt nơi rạc ati mùi sù rạc kafirun, hay nó rạc ati phía sù rạc Ikhlas, Qul huwallahu ahad. Imam An-Nawawi rahimahullah kết bản dạy thà sốt sù rạc tầng ní cứ đảm bây bằng hai phiếp sông mặt trăng nâng bằng hai phí kích ca nghe rạc bằng nhau tầy chấm phương Allah subhanahu wa ta'ala. Nếu bây giờ dân sở lạc chấp dân tù á đốt cháu với đàn đập bí sở lời đó mà đã xin lạc bằng riêng dân được nông hà tiết các bạn còn tay tù áo vệnh bằng cô rồi bằng tạo cái bị bác được nông cá sốt hai dân có bị bác được nông cá ăn chứ phía xa rạp này bị bước dân nhà mây mây ong ong rồi có bằng cô rồi bằng khách đại cô ở sở bàn riêng trắng có bị bác được nông cá sốt đối chân này nó bây giờ có xong bài giảng hai còn ai xong tù á chứ phía xa chan các bạn phía xa khmai các bạn bằng tạo bây giờ xong bài giảng hai nó không nằm mặt hợp tăng buồn mà này tha mặt hợp Shafi'i mặt hợp Maliki mặt hợp Hambali mặt hợp Hanafi thá dân sông sunat ở dân sông tục á là phê đa dân sở làm hời dân bà này tha dân sông bà giang rút dân ở sở làm rút bà này tha ca sở lát rồi bà chứng cơ tựa bàn chóp được chứ này dân trở tục á là phê lục Ibn Trai mì giá gọt bàn bảo sài phòng đại tha doa mun pil ao salam ka ban krai pil ao salam ka ban pi pruh nabi sallallahu alaihi wasallam kot kot thlop doa nou tahiyat akhir nou mun ao salam nang kot ka doa hai sembahyang hai ka doa injang at min che panha te bang pon chang som doa nou pel na ka ban ya hai chleit nou khnok akas ni som prakas prab te kan bang pon robas yeung tong ok ni tha ba san che bang pon chang thua nou umrah badal umrah samrap roh samrap dek da snap teu apok madai robas yeung chidon chita robas yeung saknyet robas yeung da snap teu chang phuong umrah oi khot aich tumneak tumnong chmuoy ni yeung ban lomlai samrap phang dai alhamdulillah do cha sangkhom tha patinabat ni bang pon robas yeung tong ok ni ban yol na yeung nia teu khnyom sambah yang sunat istikharah 2 rakat teu na hai sot no avai dal yeung ban prab khang leu ni sangkhom tha bang pon pachat complete chuchai romlai no sam ni teu kan bang pon robas yeung atet ka chit like share follow page robas yeung bol tram chum khnie no video krai billahi taufik wal hidayah wassalamu alaikum warahmatullahi wabarakatuh.